តើលោកអ្នកដឹងទេថាការទទួលទានសាច់ក្រហមប៉ុន្មានទើបគ្រប់គ្រាន់និងមិនលើសសារធាតុប្រូតេអ៊ីននៅក្នុងរាងកាយរបស់លោកអ្នក? អ្នកជំនាញបាននិយាយថាអ្នកដែលទទួលទានសាច់ក្រហមច្រើនពេកអាចប្រឈមនឹងហានិភ័យនៃជាតិខ្លាញ់ក្នុងឈាមជំងឺបេះដូងនិងមហារីក យោងតាមវិចារណ៍បណ្ឌិតធួនធីម៉ៃភួងវិជាស្ថានជាតិអាហារូបត្ថម្ភក្រសួងសុខាភិបាលវៀតណាមបាននិយាយថាសាច់ក្រហមគឺជាប្រភពដ៏សំខាន់នៃប្រូតេអ៊ីនសាច់ក្រហមក៏សម្បូរទៅដោយសារធាតុរ៉ែដូចជាជាតិដែកសាំងកសីនិងវីតាមីន B12 ផងដែរអ្នកជំនាញនេះបាននិយាយថាសាច់ក្រហមក៏មានផ្ទុកនូវប្រូតេអ៊ីននិងសារធាតុចិញ្ចឹមច្រើនប៉ុន្តែការទទួលទានច្រើនពេកនាំឲ្យមានហានិភ័យនៃជាតិខ្លាញ់ក្នុងឈាមជំងឺសរសៃឈាមបេះដូ
ប្រជាជនក្នុងទីក្រុងមានការទទួលទានសាច់ច្រើនជាអ្នកនៅតំបន់ជនបទការប្រើប្រាស់សាច់ក្រហមជាមធ្យមគឺម្នាក់ទទួលទានកៅ95.5ក្រាមក្នុងមួយថ្ងៃនេះគឺជាការធ្វើជំរឿនស្ថិតិនៅក្នុងអំឡុងឆ្នាំ2020នៅតំបន់ទីក្រុងគឺ116.9ក្រាមក្នុងមួយថ្ងៃ សមត្ថភាពរបស់ប្រជាជនក្នុងទីក្រុងមានការទទួលទានសាច់ក្រហមគឺខ្ពស់ជាងបរិមាណដែលបានណែនាំរួចទៅហើយតាមពិតទៅការទទួលទានសាច់ក្រហមគឺអាស្រ័យទៅលើវប្បធម៌និងទម្លាប់ធម្មហូបតាមតំបន់ភាពនៃការអាចរកបាននៃអាហារនៅតាមទីតាំងភូមិសាស្ត្រធម្មជាតិគោលនយោបាយអភិវឌ្ឍកសិកម្មនិងបសុសត្វនៃប្រទេសនីមួយៗដើម្បីធ្វើឲ្យមានតុល្យភាពនៃអត្ថប្រយោជន៍នៃការបរិភោគសាច់ក្រហមប្រភពដែលសម្បូរទៅដោយប្រូតេអ៊ីននិងមីក្រូសារជាតិ ជាមួយនឹងហានិភ័យជំងឺមហារីកគួរតែមានការណែនាំជាក់លាក់ស្តីពីការប្រើប្រាស់សមហេតុផលមូលនិធិអន្តរជាតិសម្រាប់ការបង្ការជំងឺមហារីកវិទ្យាស្ថានអាមេរិកសម្រាប់ការស្រាវជ្រាវជំងឺមហារីកបានផ្តល់អនុសាសន៍ថាមនុស្សម្នាក់ៗគួរតែទទួលទានសាច់ក្រហមមិនលើសពី3ដងក្នុងមួយសប្តាហ៍បរិមាណសាច់ក្រហមសម្រាប់ក្នុងមួយសប្តាហ៍គឺប្រហែលជា 350 ទៅ 600 ក្រាមបន្ទាប់ពីការកែច្នៃដែលស្មើនឹងអតិបរមាប្រហែលជា 700 ក្រាមនៅក្នុងមួយសប្តាហ៍ នឹងខ្ញុំហៃសោភាពី Swift News និង Best TV បាកាមានតូរីនរយ៉ាជេលីនិងយិនសុនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចធ្វើកំឡុងបានបាកាលើសពីភេសជ្ជៈធ្វើកំឡុងអូចាពីក្រុមហ៊ុនហួតជារាល់អតិថិជនដែលបានទិញគ្រឿងសម្ភារៈសំណង់ពីក្រុមហ៊ុនហួតជាបានទាំងគុណភាពបានទាំងរង្វាន់ជីបមុងឡែនជឿជាក់ក្នុងការរស់នៅ សូម like និង subscribe channel YouTube Best TV Cambodia